ចង់សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាអាយ៉ាទើបតែបែកគ្នាមិនទាន់បានប៉ុន្មានផងឥឡូវនេះមានបុរសម្នាក់ចង់ស្អំបេះដូងលើប្រិយាដោយផ្ញើសារជាច្រើនរាប់មិនអស់នឹងមានអត្ថន័យថាដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអ្នកនាងលើប្រយ៉ាដែលបែកពីស្វាមីមិនទាន់បានប៉ុន្មានផងពេលនេះមានបរិសម្នាក់ចង់មកញែញញងដើម្បីស្អំបេះដូងឲ្យអ្នកនាងសូមប្រចាំតាមដានទាំងអស់គ្នាជាមួយនឹងអត្តបត Channel យើងខ្ញុំហើយសូមមេត្តាចុចSubscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ប្រចាំប្រកាសជាបានស្គាល់ច្បាស់ហើយថាតារា Facebook គឺអ្នកនាងលើប្រជាដែលកំពុងតែមានការចាប់អារម្មណ៍លើជីវិតគ្រួសាររបស់នាងក្រោយជួបផ្ជុំភ្លៀងបញ្ហាសង្គ្រាមផ្ទុះឡើងមានការលែងលះគ្នាខណៈពេលនាងរៀបការទើបតែបានមួយឆ្នាំប៉ុណ្ណោះយ៉ាងណាមិញបើទោះបីជាបច្ចុប្បន្ននាងនិងស្វាមីបានលែងលះគ្នារួចហើយក៏ដោយក៏នាងនៅតែបំពេញការងារបានចាងមមាញឹកជាមួយការលក់អនឡាញដោយថ្មីថ្មីនេះយើងឃើញថាក្រោយមានរឿងអាស្រូវលែងលះជាមួយនឹងស្វាមីតារា Facebook ដ៏ល្បីរូបនេះក៏បានលេចមុខជាបន្តបន្ទាប់និងមានហាងឆេងមិនធម្មតាឡើយបានទៅថត spot សម្អាងការក៏ដូចជាទទួលការងារជាថ្មីជាច្រើនស្របពេលដែលរឿងគ្រួសារនៅតែមិនទាន់ដាច់ស្រឡះនៅពេលចានេះអ្នកតាមដាននៅដែលចាអ្នកតាមដាននៅឡាយនោះទេក្នុងនោះផងដែរក៏មានបុរសម្នាក់ចាក៏មានបុរសជាច្រើនដែលបានចង់ចូលស្អំបេះដូងអ្នកនាងលើប្រយ៉ាជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះអ្នកនាងបានទំលាយសារជាច្រើនដែលផ្អល់ចាដែលផ្អល់មកនោះប្រិយមិត្តចង់ជ្រាបកាន់តែច្បាស់សូមទស្សនានៅកម្រងរូបភាពទាំងក្រុមខាងក្រោមជាមួយនឹងអត្តបទ Channel លេងខ្ញុំណាថាពេលនេះអ្នកនាងលើប្រយ៉ាមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណាមានហាងឆេងខ្ពស់ប៉ុណ្ណាព្រមទាំងសារឆ្លើយឆ្លងចារវាងបុរសម្នាក់ដែលឆាតមកញែញងចង់ស្អំបេះដូងរបស់អ្នកនាងជាច្រើនប៉ុន្តែអ្នកនាងមិនបានឆ្លើយតបអ្វីនោះទេអ្នកនាងឆ្លើយតែមួយម៉ាត់នោះទេពេលគូគេសួននាងច្រើនហើយនោះអ្នកនាងបានឆ្លើយថាមិនដែលសេតទេសុំទោសផងចង់បញ្ជាក់ថាទោះបីជាអ្នកនាងមានរឿងរ៉ាវជាច្រើននៅក្នុងការបែកបាក់ស្នេហាជាមួយនឹងស្វាមីតែអ្នកនាងមិនដែលកាត់ទុកឬក៏ក្រៀមក្រំនោះទេអ្នកនាងសប្បាយក្នុងការលក់ផលិតផលនិងមុខរបរអ្នកនាងរហូតទៅហើយមិនបាច់យករឿងរ៉ាវនោះមកទុកក្នុងចិត្តរបស់អ្នកនាងឡើយចាក់ដូចអ្នកតបព័ត៌មានតាក់ទងទៅនឹងអ្នកនាងលើប្រយ៉ាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា